្រឹកបានជាគេឲ្យសូត្រនឹងតាគេរំលឹកការថ្វាយគុណព្រះអីគេជួបប៉ុនហ្នឹងណាពីដើមមិញនៅតាមស្រុកអញ្ចឹងគេចែកបុណ្យឬតែបុណ្យមុនគេចែកណាសូមជួយផលអើជួយជួយផលឡើងវិញណាដល់ឥឡូវមានណាជួយណាទេពីដើមមិញគេចែកគ្នាទៅតែចាស់ទៅតែណាគាត់ជួយជួយនៅវត្តហ្នឹងមកវិញគាត់ជួយផលនឹងតែបើផ្សាយមេត្តាចិត្តផ្សាយមេត្តាចិត្តតែបើនិយាយលើបុណ្យដែលយើងមើលមិនឃើញហ្នឹងយើងអត់ថាបានបុណ្យមួយទេប៉ុន្តែយើងនិយាយពីការមើលឃើញវិញអូខេហើយយើងថាយើងជួយបុណ្យគ្នាវាមិនបានអីមែនយើងមើលអត់ឃើញបានទេប៉ុន្តែនៅប្រទេសហ្នឹងក៏មានសមាជិកគេមកវិញគេឲ្យគាត់ហាញដែរអញ្ចឹងគាត់សប្បាយចិត្តនៅក្នុងកណ្ដាលពេលគាត់សบายចិត្តហ្នឹងយើងមើលទៅគាត់សบายចិត្តមនុស្សដែលសบายមិនដែលតែកែទុកទេអញ្ចឹងហ្នឹងជាបំពុតជាបំណងបំដែលយើងមើលឃើញអូយើងនិយាយថាអូបញ្ហាដែលយើងជួបបំយេតកាអំពីសន្តានអ្នកស្លាប់អ្នករស់អត់ដឹងបានបំយើងតាមពិតបានបំបានបំប្រងណាយើងធ្វើដោយមេត្តាចិត្តយើងធ្វើដោយល្អនឹងសង្គមណាមួយអញ្ចឹងសួរថាអូខេយើងធ្វើល្អបំពេញសង្គមណាមួយល្អអញ្ចឹងយើងចាំពីទូម៉ែអើយច្រូនទីតាយើងឃើញយើងចេញតាមទូទាំងនេះគ្រប់ខាងដំហ្នឹងណាអញ្ចឹងក៏សប្បាយចិត្តរបស់គាត់សប្បាយចិត្តហ្នឹងឯងជាបុណ្យជាអំពើល្អដែលយើងបានធ្វើឲ្យគាត់ហើយវាបំពេញបំពន់ឲ្យគាត់ហ្នឹងបងតែត្រូវស្អាតស្អាតបាទបុណ្យនេះវាចេះបើគេហៅថាបុណ្យដែលយើងលើកទៅគេអញ្ចឹងសួរថាដល់នេះវាយ៉ាងម៉េចគឺបើអារោមានមិនដឹងបងយើងថាគេថាទៅបុណ្យគេថាបានបុណ្យក៏បានបុណ្យហ្នឹងគេជូនបុណ្យគឺយកបុណ្យហ្នឹងធ្វើបុណ្យទៅទៀតជូនកាលធ្វើបុណ្យធ្វើទាំងបុណ្យទៅធ្វើសួរថាបុណ្យស្អីថាតាំងតែជួយពួកអត់ដឹងទៅធ្វើហ៎យើងមិនឆ្ងល់ហ្នឹងដែររឿងដែលយើងត្រូវឆ្ងល់យើងគេថាអេគាត់ប្រធ្វើបុណ្យអីបើទៅប្រឡងផ្លឹកមើលទៅធ្វើបុណ្យស្អីបុណ្យហ្នឹងអត់ដឹងអាចចូលអត់ដឹងធ្វើទៅវិញមិនអត់អញ្ចឹងសិមសំណាគឺគាត់ប្រាប់គេថាបងណាគាត់ទៅសួរហើយមកពីពលរដ្ឋហើយទៅអត់ណាយើងគាត់ថាមិនទីលីតែចាក់ធៀបអញ្ចឹងទៅទៅណាទៅបងគេថារៀបចំធ្វើឲ្យធ្វើបងទៅជួបទៅធ្វើឲ្យជួបបងសួរថាស្រីបងអត់ដឹងគឺអានឹងមិនមានជាបញ្ហាទេបញ្ហាបងបញ្ហាណាអំពើល្អដែលយើងធ្វើនេះហៅថាបុណ្យហ្នឹងអំពើល្អតារោដែលសួរពីយើងឈោះរហូតបានប្រាក់មីក្រេគេច្រើនបានលុយមីក្រេហ៎គាត់ទៅធ្វើបុណ្យនៅណាស្អីធ្វើតបុណ្យស្អីអត់ដឹងតែគាត់ដឹងអត់ហ្នឹងឯងគេស្អត់មកបានបុណ្យហ្នឹងវាបញ្ហាដែលយើងត្រូវគិតអារឿងបងអត់ដឹងចេះនឹងវាធ្វើដែរយ៉ាទៅវត្តទៅអីទៅថាទៅវត្តទៅបុណ្យទៅបុណ្យអត់បានទៅយល់ទេពីបុណ្យនេះប៉ិនថាគាត់សាកឆ្ងល់មើលទៅមិនតែលោកនិយាយលេងនិយាយមែនអូបានដូចករេនេះករេសនេះមានប្រាក់ធ្វើបុណ្យគេណាសាស្ត្រីបុណ្យអត់ដឹងមិនថាចិត្តរបស់យើងចិត្តបុណ្យយើងចាស់ខ្លាចិត្តរបស់យើងល្អវាមានហេតុអត់បានថាបើនៅតែអត់យល់ពាក្យថាបុណ្យណានៅតែអត់ប្រយោជន៍គឺបងនៅតែអត់បានបុណ្យអញ្ចឹងគឺណាមានអត់ដឹងច្រើនហ្នឹងគេអត់ដឹងហ្នឹងឯងអត់ផាត់ស៊ូអត់ឡងអត់ផលដឹកអត់អល់ផលអត់ផលចំណឹងអត់មានលុយធ្វើតែយើងអាចារ្យរបស់គេជិះមកយើងអត់យល់ដល់ហ្នឹងយើងអត់យល់ដល់អាចារ្យនឹងដឹងថាវាល្អហើយនឹងអាបុណ្យហ្នឹងណាថាមុននឹងធ្វើបុណ្យត្រូវដឹងអ្នកដែលធ្វើបុណ្យតែទូទៅត្រូវដឹងរឿងបីទី1បញ្ហាបញ្ញាកិរិយាបញ្ញាផលបើមិនដឹងអ្វីបែបធ្វើទេបញ្ញាហេតុនឹងហេតុទៅនឹងកើតបុណ្យស្អីបញ្ញាកិរិយានឹងទៅទៅនឹងកើតបុណ្យស្អីបញ្ញាផលនឹងផលដែលបានពីបុណ្យស្អីជាងយើងអត់ដឹងអីបែបធ្វើមិនអត់បាត់បុណ្យកណាចាំព្រះអង្គនេះមកលើអាចារ្យមួយមួយគាត់អត់យល់ដឹងខាងគាត់ដឹងទៅព្រោះគាត់ដឹងតែគាត់មិនប្រាប់មានអីមុនធ្វើបុណ្យគាត់មិនយល់ប្រាប់មានតែបើតែនិយាយអញ្ចឹងវាអត់បានធ្វើបុណ្យអញ្ចឹងហ៎ប៉ុន្តែបើថាយើងមិនមែននិយាយដើម្បីស្អីទេយើងនិយាយប្រាប់ឬពិតបើវាអាចខុសចាចាប់ម្ដងមើលព្រះអង្គមានសន្តិការព្រះអង្គនិយាយថាមកធ្វើបុណ្យហ្នឹងមិនមែនមានការពីឥឡូវទេការពីពីមួយខែចុះខែមុនប៉ុន្តែជួនកាលដល់ពេលអាចចុះក្រោយហ្នឹងបែរទៅបានបុណ្យ
ដោយសារយើងអត់ដឹងពីពញ្ញផលយើងអត់ដឹងពីពញ្ញាកិរិយាឬអត់ដឹងពញ្ញាហេតុមកវាបញ្ហាទេបងមួយគេហៅថាបងមួយទៀតគេហៅថាកម្មវិធីបុណ្យមែនទេបងកម្មវិធីបុណ្យកុំភ្លេចថាក្នុងនោះវាមានកម្មហើយនឹងធ្វើពិធីកម្មវិជាធ្វើអញ្ចឹងនៅក្នុងនោះធ្វើតាមសូត្រកម្មហ្នឹងអត់ខកខកបើបងមករឺរងកងកងញ៉ោយធ្លោះគ្នាឬបងនិយាយកាប់គ្នាលោកបងតែកម្មពិធីផងមិនមែនផងទេណាអញ្ចឹងផងការឡើងពីតាគូផងហ្នឹងសូមបែរតែដុំថ្មមកដុំជ្រុះដាក់ផ្លូវជាតរិទ្ធក៏បានផងបាក់ផងហ្នឹងបានយ៉ាងម៉េចបាក់3អង្គផងមានសំខាន់ចេញពីគណៈចិត្តគឺផងកាយវិការផងហើយនឹងហើយផលយើងត្រូវយកនឹងបាក់នឹងវិញឧទាហរណ៍ដុំថ្មនៅកណ្ដាលផ្លូវយើងទៅដាក់ដុំថ្មហ្នឹងគឺជាម៉ូតូកន្លែងខ្លួនងាប់អញ្ចឹងយើងមានអារម្មណ៍មួយថាកុំឲ្យគេហ្នឹងឌួលហើយយកចិត្តមកអញ្ចឹងអ្នកដែលឃើញអីមិនដុំថ្មនៅហ្នឹងមកប៉ុណ្ណាមិនបាទជិះទៅយកងាប់តែយើងយកមកគេក៏សប្បាយចិត្តយើងលើសសុខវិការអីកុំបាក់គេយកមិនខ្លួនទៅងាប់អញ្ចឹងយើងលើសក៏យើងសប្បាយចិត្តអាហ្នឹងជីវិតអាហ្នឹងហ្នឹងបាទអាចចប់ខែបើសិនតែយើងផត់ស្គាល់ពីអត់គាត់ពីនៅតាំងពីមានតែមិនដឹងតែបងដល់បើសក់លើនោះត្រូវចំណុចតូចមួយដែលធ្វើឲ្យយើងបានមុនអាបងមានតែអត្តសម្បាណាប៉ាបូណាទេសោភេតេតេបញ្ញាណាជាវិថាបល័យទៅដាក់សភាវិធួយណាដែលវាធ្វើចិត្តរបស់យើងឲ្យស្រឡះឲ្យស្រឡះផុតរឿងហ្នឹងអានឹងវាជាវាផុតស្រឡះផុតរឿងមកផ្លេតហ្នឹងក៏រឿងផ្សេងទៀតអានឹងបានតែថាតែស្គាល់បញ្ហាចា៎តែគាត់ងាយងាយគាត់និយាយបញ្ហាបញ្ហាវិទ្យាបញ្ហាផលបើថាអត់ដឹងអ្វីនឹងគុំច្នៃលួយវាអាចខាតបងខាតតែលើធ្វើបន្តរាប់ម៉ឺនរាប់ពាន់សួរបងទៅថាមនុស្សម្នាក់អត់យល់ពីភាសាថាបន្តទេអាដឹងថាធ្វើបន្តនឹងវាទទួលបានទៅវិញហើយដល់ក៏តែទង្វើដែលអ្នកធ្វើនឹងគឺធ្វើដោយអត់ដឹងប៉ុន្តែគេទង្វើដែលល្អតើគឺបាត់ហើយអត់ដឹងនោះវាបុតរកគាត់ទៅពេញគេអត់ដឹងឬយ៉ាស្មានទៅគឺទៅដល់ដល់យើងមិនគាត់ទេនេះបានចាក់ថាទៅធ្វើបុតនឹងទៅណាសំខាន់អត់ដឹងអីសំខាន់គឺទៀងថាទៅឃើញថ្មអញ្ចឹងទៅលើថ្មរបស់ចោលដោយមិនអត់ក្បត់ពីមូលហេតុអីចឹងមិនមែនមានទឹកចិត្តតាំងមានទឹកចិត្តមានចិត្តតាំងចិត្តហ្នឹងឯងខែនេះបើមិនបានយើងទៅលើកថ្មហ្នឹងវាមានហេតុនឹងមកលើកមានហេតុនឹងផៅបើទុកនឹងលំវាអានេះជិះបុកបុកបើតាមចាំមកលំបាក់ទៅវាអត់មានអ្វីតែកើតឡើងដោយអត់ហេតុទេហ្នឹងឯងបងរបស់ពូរបស់លោកហ្នឹងណាយើងអត់ដឹងវាកើតឡើងដោយហេតុព្រោះពុទ្ធសាសនាយើងមានហេតុណាថាបើគ្មានហេតុទេផលផលគ្មានទេធម៌ពុទ្ធបើនិយាយគ្នាទៅទីហេតុផលឬគេហៅម្យ៉ាងទៀតថាកម្មផលកម្មផលបានស្ដីថាគ្មានរឿងណាមួយដែលកើតឡើងដោយអត់ហេតុទេអានេះគឺពីកម្មផលយើងថាពុទ្ធសាសនាបើនិយាយពុទ្ធសាសនាវាស្អីអត់មានកម្មផលកម្មផលហ្នឹងជាហេតុហើយនឹងជាផលអាកម្មផលហ្នឹងអាហេតុផលហ្នឹងតែមួយទេបានស្ដីថាមានរឿងទៅពីមានសិតតបានប៉ុនតែគាត់និយាយសិតតបានដូចយើងបើណាធ្វើមិនថាអត់អត់ដឹងរឿងសោះសិតធ្វើអត់បានអត់បានសោះមិនមែនទេណាវាបានដែរក៏ប៉ុន្តែវាបាក់ក្រោយអត់ទេអូថោអានោះបានក្នុងចេតនាសិតតែគេថាមានមានរបស់មិនយល់ណាតែគេឲ្យមកទៅគេថាមានយើងដែរថាអត់ដឹងមិនដឹងយើងអត់ស្គាល់មានយើងគ្មានដឹងថានឹងវាខ្លាយទេអីក៏ប្រទះលេខប្រែបងលេខប្រែតែសម្រាប់គេដឹងណាយើងវាដាក់ចាក់មកបោះរោមទីចាក់លេខអីបានយកទៅទាំងអស់យើងនឹងដើរប្រឡាក់ទឹកបោះយកបោះទៅមានណាគេមកទៅចុះហើយយកបោះស្អីលេខគេមកទៅអូមានតែគេយកវាដាក់ទៅបាត់បងដូចគ្នាជាពិសេសនេះតែគេមកទីអនុមោទនីអត់មានរៀលធ្វើកឋិននោះប៉ុណ្ណាណៃដូចអស់4 5000 10000ថាដូចកាត់ដុំមីអត់ដឹងតែមីថាតែ9នៅស្រុកតែទីដឹងរឿងហ្មងថាຕ້ອງមកមីតាំងតែចិត្តអត់ល្មមទៅនេះយកអស់វាដាល់បាទប្រយ័ត្នតែយើងខ្លែអាយើងនេះលេងអត់សំដៅបោះចោលទៅទីអាណានេះទៅដឹងនេះយកបាក់យើងនេះដោយសារយើងអត់ដឹងដឹងសោះគឺព្រោះណាចឹងដឹងជុំដាល់ដោយថាវាព្រាត់ស្នៀតដល់ទៅស្ទាត់ទៅមានតែទៅជុំបុត
นี่เหรอไอ้เอาไปมือจอมือเราก็ที่ทางนักเรียนเปลี่ยนดาวทุกอย่างได้เรียกขอบตัวขอเด็กกิเทศยังเพื่อปันนั่นในออกมือเนี่ยยืนนะปันดังหัวแก่เพื่อที่นั่งหัวหลวกเนี่ยวิ่งจะปนนะการที่ปนอันเนี่ยเป็นกี่โมงยกเป็นดาวกระปั้นไอเนี่ยเธอจะนายดังลุยจะนายดังกำลังยี่นายบ้านตะมุกมาเป็นจางยีจางยีจางตาทรงเตียนในยิ่งสบายเจอฟองบ้านตะมุกมาเป็นยังเราบ้านปนนั่นเลยกี่เธอตู้เต๋อกี่เธอบ้านตะมุกออดออดใจเรื่องถับบนเรื่องฟื้นไม่เจออยู่บ้านดังไหนดังหนักฟื้นไอ้ทมทมแห่ทมดักประตก็ไตรทมนะคือบ้านมุกแดงอยู่ในเธอเราเวียมุ่ยสะอาดนะเวลาบนออกไอ้สบานเย่เย่ถึงไม่บอกวัดเลยบ้านเย่เย่ยิงจานเลยยิงจานเลยนะไปตึกดับบายเลยนะไอ้สบานมุกวัดจานเย่กินเลยอยู่ออกเลยไอ้ยิงดับตุ้นเนี่ยสมตีมซะในต่างวัวตามจีดาวัวมีบอดจึงสมเชียงต่อปีอ่ะมวยพี่ภาษาทุกแต่ที่สุดท่านจะท่านแบบเท่าแม่เนี่ยสมตีมก็มวยง่ายไปบางเฉินชีน้องนั่นตีเยทางอัศรัยเลยขนาดเจ็บขนาดเจ็บจะเป็นขนาดเจ็บปวดกอดมวยน่ารอชีมวยน่ารักบอลเฉินจะตีเฉินเนี่ยสมตีมนั้นมันกอดกอดอัศรัยก็สมตีมซะมันแต่สมดีบนเป็นทุ่งเป็นมวยยิงกีก็สมดีเอาอย่างน้อยเอาแต่เจ็บก็ตายปากบอลเฉินชีอันนี้ชอบเย็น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 ชอบถือบอลนึกไหมชอบถือบอลเธออันนั้นเป็นคราออฟไลน์อย่างนี้จังเลยครับปัญหาสำหรับแบบมาคือเปิดออฟเตอร์มาไปนึกตุกตักนั่นจำเยอะนะยิงเปิดบอลดังมีประเนี่ยเนอะมีประเนี่ยยิงมุ่งหนุนฟื้นตัวกับรีโรมาจูบายไอ้ดังมีที่มุ่งหนุนฟื้นก็ยิงดังแต่ไอ้บอลไอ้บอลลีจักชโนดตัวตาแต่ยิงไปจากบอลไม่จักbốn chạy cho nó tập phước đâm từ ba nữa nè bởi dương là lớn bốn đôi chạy cho nó chứ đã từ cả bắc đến bốn chiếc cầu rồi không biết bốn nào nơi từ tu một chiếc cầu thế thì ai nhìn chiếc cầu thì khác mô sọt phò thì tu mô vẫn là để ban lên đến bốn nơi này từ bạc tiền mặt thông mặt đó mặt miền mặt thông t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 iền như giúp khởi บอนโดยเธอสายกันเธอชนะนั้นบางพอชนะเราไอ้เธอชนะนั้นบางพอชนะนั้นตุ้ยหอมเจียนเธอสับปะรดถอยยกบ่ายหม่อมโนดาใจเหงาเชียนตามใจนอนสุดท้ายบางบอนเนี่ยบางบอนบางบอนตรองฮะในเปย์ได้กว่าปงอดเคลียร์หลับโยดระหกใจก็สบายใจอันนั้นกี่อันหนึ่งซ้อนนะมีบอนมีอันหนึ่งซ้อนอันหนึ่งซ้อนให้บอนคือได้จริงจริงอันหนึ่งซ้อนหลับพอเลยตัวโมยคืนนี้นะดูใบที่กี่บานจะไอ้ผู้หาได้กี่ห้าอันสองว่ากระนั้นบนนั้นเนี่ยยืมใช่เลยแต่ดูนั่นนั่นมือคืนกี่ห้าอันสองดูดูกระซองกระตูอันสองกระเทนเนี่ยอันนั้นไหนกระซองกระตูกระเทนนั้นบานบนกระเทนอันยี่ติไม่บานที่อันยี่เพราะอันสองให้หนึ่งบนเนี่ยกี่สิ่งดีกี่เรื่องเบอร์ได้กี่นี่อันสองบานจะได้แต่ยืมมือคืนเลยเลยดูกระซองการนั้นกระตูอันสองกระเทนมันปรามอย่างอนามันจะเจ้ารออักษมาเตียนจะเรากระนักพูดจะนั่นนี่อันนั้นที่ฮะอันที่สองก็บานโมเพลียเพลียมันยังความเหมือนไปในกระหม่อมนะเต้ความเขาเต้จังด้วยเด้ยังไง